ជាមួយនឹងក្រុមហ៊ុនមូលបត្រ AC Lida Mogo លោកអ្នកអាចស្នើបើកគណនីជួញដូរតាមរយៈកម្មវិធី AC ទាន់ចិត្តបានគ្រប់ពេលនិងគ្រប់ទីកន្លែងសូមទស្សនាពីរបៀបនៃការស្នើសុំបើកគណនីជួញដូរភាគហ៊ុនតាមរយៈកម្មវិធី AC ទាន់ចិត្តទាំងអស់គ្នា។ ដំបូងសូមបើក AC ទាន់ចិត្តហើយជ្រើសរើសមីនុយជួញដូរភាគហ៊ុនសូមបញ្ចូលលេខសម្ងាត់ AC ទាន់ចិត្តរបស់លោកអ្នកចុចលើសញ្ញាបូកដែលមានពាក្យបើកគណនីនៅមីនុយខាងក្រោមតើលោកអ្នកមានលេខអត្តសញ្ញាណវិនិយោគិនហើយឬនៅប្រសិនបើមិនទាន់មានទេសូមចុចប៊ូតុងគ្មានសូមបញ្ចូលលេខគណនី AC Lida និងលេខទូរស័ព្ទរបស់លោកអ្នករួចចុចបញ្ជូន សូមបញ្ចូលលេខសម្ងាត់ដែលបានផ្ញើទៅកាន់លេខទូរស័ព្ទរបស់លោកអ្នកហើយសូមបំពេញព័ត៌មានផ្ទាល់ខ្លួនរួចចុចបន្ទាប់បំពេញព័ត៌មានទំនាក់ទំនងនិងភ្ជាប់ឯកសារសូមពិនិត្យមើលកិច្ចព្រមព្រៀងហើយពិនិត្យមើលលក្ខខណ្ឌរួចចុចបញ្ជូនសូមរើសយកជម្រើសនៃការទូទាត់ថ្លៃសេវាបើកគណនីជួញដូរមូលបត្រ បន្ទាប់ពីបង់ប្រាក់រួចការដាក់ស្នើបើកគណនីជួញដូររបស់លោកអ្នកត្រូវបានបញ្ចប់សូមរងចាំការអនុម័តពីក្រុមហ៊ុនមូលបត្របន្ទាប់ពីមានការអនុម័តពីក្រុមហ៊ុនមូលបត្រ AC Lida រួចលោកអ្នកនឹងទទួលបានការជូនដំណឹងនៃការស្នើបើកគណនីជួញដូរពី AC ទាន់ចិត្ត សូមលោកអ្នកចូលទៅកាន់សារជូនដំណឹងនោះរួចធ្វើការកត់ចំណាំលេខគណនីជួញដូរនិងលេខអត្តសញ្ញាណវិនិយោគិនហើយចុចពាក្យដំណើរការ Activate សូមបញ្ចូលលេខគណនីជួញដូរនិងលេខអត្តសញ្ញាណវិនិយោគិនរួចរើសយកគណនីធនាគារដែលភ្ជាប់ជាមួយ CSX រួច tick យល់ព្រមលើលក្ខខណ្ឌហើយចុចប៊ូតុងយល់ព្រមសូមរងចាំលេខសម្ងាត់ OTP លេខគណនីជួញដូររបស់លោកអ្នកត្រូវបានដំណើរការរួចរាល់សូមអរគុណ។ ក្រុមហ៊ុនមូលបត្រ AC Lida ដែលឈានមុខគេនៅកម្ពុជា។